ចាសគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីគណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាវ៉ាវដូចប្តីប្រពន្ធថ្មីថ្មោងអញ្ចឹងរៀបការច្រើនឆ្នាំហើយតែជីវិតគ្រួសារតារាចម្រៀងដ៏ល្បីឈ្មោះលោកនីរតនាមានសុភមង្គលខ្លាំងចានឹងនៅតែផ្អែមដដែលមិនប្រែសោះជាជាការពិតណាស់លោកនីរតនាគឺជាតារាចម្រៀងប្រុសប្រចាំផលិតកម្មរស្មីហងមាសចាមួយរូបដែលមានភាពលេចធ្លោខ្លាំងចាអ្វីដែលកាន់តែពិសេសនោះចាគឺលោកនីរតនាត្រូវបានមហាជនខ្មែរទូទាំងប្រទេសកោតសរសើរមិនដាច់ពីមាត់នោះទេថាលោកចាមានសម្លេងពីរោះផ្អែមស្រទន់ចានឹងពោពេញទៅដោយទឹកដមសម្លេងចានៅពេលតារាប្រុសរូបនេះច្រៀងម្ដងៗគឺថាពិតជាអន្លងអន្លូចចានឹងពីរោះខ្លាំងណាស់ចាដលែកបើយើងងាកមកមើលចាពីជីវិតឯកជនរបស់តារាប្រុសរូបនេះវិញចាក៏ផ្អែមមិនចាញ់ចាទឹកដមសម្លេងរបស់លោកដែរចាពេលនេះតារាចម្រៀងនីរតនាចាត្រូវបានគេដឹងថាកំពុងតែសាងគ្រួសារយ៉ាងមានក្តីសុខចាសុភមង្គលចាជាមួយនឹងភរិយាជាទីស្រឡាញ់របស់លោកចាមើលទៅចាប្តីប្រពន្ធរបស់អ្នកទាំងពីរពិតជាស្រឡាញ់គ្នាខ្លាំងណាស់ចាទៅបីរៀបការចាអស់រយៈពេលជាច្រើនឆ្នាំក៏ដោយចាជាស្ដែងនៅកាលពីពេលថ្មីថ្មីនេះគេបានសង្កេតឃើញថាតារាចម្រៀងលោកនីរតនាចាបានបង្ហោះរូបភាពស្វីតស្វីតជាច្រើនសន្លឹកនៅលើករណី Facebook របស់លោកចាឲ្យពិតជាទទួលបានការចាប់អារម្មណ៍ខ្លាំងចាណាស់ពីសំណាក់ពុកម៉ែបងប្អូននិងហ្វេនហ្វេនរបស់លោកផងដែរចាគ្រាន់តែឃើញរូបថតចារបស់លោកនីរតនាថតបង្ហោះស្វីតស្វីតចាជាមួយនឹងប្រពន្ធបែបនេះចាធ្វើឲ្យហ្វេនហ្វេនជាច្រើនបានសម្ដែងអារម្មណ៍រំភើបចារំជួលចិត្តយ៉ាងខ្លាំងចាហើយក៏មានពុកម៉ែបងប្អូនខ្លះចាបានពោលពាក្យសរសើរមិនដាច់ពីមាត់នោះទេថាគ្រួសារតារាប្រុសរូបនេះចាមានសុភមង្គលខ្លាំងខ្លះថា idol ចាស្រឡាញ់ប្រពន្ធដល់ហើយចាមានអ្នកខ្លះទៀតថាចាប្តីប្រពន្ធរបស់លោកនីរតនាស្វីតខ្លាំងដូចប្តីប្រពន្ធចាថ្មីថ្មោងអញ្ចឹងចានឹងនៅមានច្រើនទៀតដែលមិនអាចចាលើកយកមកជម្រាបជូនអស់ចាចាតបតខ្លឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមហ្នឹងសូមអរគុណសូមជម្រាបលា